អាលិចដែលបងប្អូនមហាជនមួយចំនួនគ្រប់ត្រនោះហើយពេលរសៀលប្រហែលជាម៉ោង1នឹង30នាទីគឺនេះបងប្អូនប្រជាពលរដ្ឋដែលមួយចំនួនដែលលោកគ្រប់ត្រស្រឡាញ់អាលិចហ្នឹងគឺថាទៅគ្រប់ត្រកុំឲ្យមានការចាក់ចែងពីប្រទេសកម្ពុជាគឺបានទៅកាន់អគ្គគេហៅថានាយកដ្ឋានអន្តរប្រវេសមុខពលានយន្តហោះអន្តរជាតិភ្នំពេញដើម្បីគ្រប់ត្រនឹងបាទហើយអាលោកអាលិចត្រូវបានឃាត់ខ្លួននៅម៉ោង 1:30 នាទីហើយព័ត៌មានជាបន្តមកហ្នឹងថានឹងឲ្យចាក់ចេញពីប្រទេសកម្ពុជាបញ្ជូនចេញបញ្ជូនចេញចង់ជាប់មាត់នៅម៉ោង 3:00 រសៀលថ្ងៃម្សិលមិញហ្នឹងក៏ប៉ុន្តែពេលនោះលោកអាលិចបាននិយាយថាលោកភ្លេចអាប៉ាសពតប៉ាសស្អីគេហ្នឹងលិខិតឆ្លងដែននេះគេហ្នឹងគឺភ្លេចក៏ខាងអាជ្ញាធររដ្ឋរបស់កម្ពុជាទៅសហការជាមួយនឹងស្ថានទូតអេស្ប៉ាញទៀតពីព្រោះមានតំណែងស្ថានទូតអេស្ប៉ាញក៏បានចូលរួមដែររឿងពាក់ព័ន្ធនឹងអាលិចថាភ្លេចប៉ាសពតហ្នឹងក៏សម្របសម្រួលចុះឡើងរហូតមកដល់យប់ម៉ោង8អាជ្ញាធរបានបញ្ជាក់ប្រាប់ក្រុមអ្នកកសែតថាអាចនឹងម៉ោង8យប់នេះគឺត្រូវបញ្ជូនចេញយប់មិញហ្នឹងត្រូវបញ្ជូនចេញប៉ុន្តែម៉ោង8មិនតាន់អនុវត្តបានទៀតរហូតដល់ទៅម៉ោង7:09បានចាប់ដើមបញ្ជូនតាមជើងយន្តហោះមួយបាទអាលិចត្រូវបានបញ្ជូនចេញពីប្រទេសកម្ពុជាកាលពីយប់មិញនេះម៉ោង7:09ទៅហើយតាមរយៈជើងហោះហើរយន្តហោះហ្នឹងយន្តហោះហ្នឹងគឺថាទៅកាន់ប្រទេសអេស្ប៉ាញប៉ុន្តែដូចមិនទៅកាន់ប្រទេសអេស្ប៉ាញទៅផ្ទាល់ទេទៅកាន់ប្រទេសមួយទៀតសិនទើបហោះហើរបន្តបាទហើយប្រមុខរាជរដ្ឋាភិបាលកម្ពុជាកាលពីម្សិលមិញបានបញ្ជាក់ថារឿងនេះមិនមែនជារឿងនយោបាយទេហើយសូមឲ្យអ្នកនយោបាយមួយចំនួនកុំយកបញ្ហាហ្នឹងទៅធ្វើឲ្យស្ថានភាពរបស់កម្ពុជាយើងមានបញ្ហារអកកកទៅវិញប្រសិនបើរឿងនេះជារឿងនយោបាយវាពិតជាពិបាកនៅក្នុងការដោះស្រាយហើយរឿងដែលសំខាន់ដែលរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃលោកសម្រេចឲ្យអាលិចនឹងចាក់ចេញពីប្រទេសកម្ពុជាដោយសារតែរឿងទឹកថាការនឹងវិហួសពេលកំណត់ទៅហើយអញ្ចឹងក្នុងនាមរដ្ឋអធិបតេយ្យមួយដែលមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការគ្រប់គ្រងទាំងប្រជាពលរដ្ឋខ្មែរទាំងប្រជាពលរដ្ឋបរទេសដែលមិនមានច្បាប់ទម្លាប់នៅក្នុងប្រទេសកម្ពុជាត្រូវអនុវត្តតាមច្បាប់អន្តរប្រវេសន៍យើងនិយាយតាមទៅកាលណាហួសទឹកថាការគឺប្រទេសណាដូចប្រទេសណាគេនឹងអនុវត្តហើយខ្មែរយើងទៅកាន់ប្រទេសគេមានលិខិតឆ្លងដែនមានទិដ្ឋាការកំណត់ប្រមាណឆ្នាំប្រមាណថ្ងៃតាហួសពេលនោះយើងមិនមកតអតិថាការនឹងទេគេនឹងចាប់ខ្លួនយើងបញ្ជូនចេញប៉ុន្តែសម្រាប់ប្រទេសកម្ពុជាក្នុងករណីអាលិចនេះអាជ្ញាធរជំនាញបាននិយាយថាជាដំបូងគេបានសម្របសម្រួលមានន័យថាអាជ្ញាធរកម្ពុជាបានសម្របសម្រួលជាមួយអាលិចឲ្យអាលិចចាក់ចេញដោយស្រួលបួលហើយអាចនឹងបន្តនៅពេលក្រោយទៅប៉ុន្តែអាលិចមិនព្រមចាក់ចេញទេនៅតែបង្កឲ្យមានការហៅថាប្រមូលផ្ដុំឲ្យមានការគ្រប់គ្រងការតវ៉ាឲ្យផ្សេងផ្សេងទើបក្រសួងមហាផ្ទៃសម្រេចបណ្ដេញចេញទៅតាមច្បាប់ក្រសួងមហាផ្ទៃបានចេញប្រកាសមួយស្ដីអំពីការបណ្ដេញចេញជនបរទេសចេញពីព្រះរាជាណាចក្រកម្ពុជាហើយក្នុងនោះមានរូបអាលិចនៅលើសេចក្តីប្រកាសនឹងទៅទៀតដែលចុះហត្ថលេខាដោយនាយឧត្តមសេនីយ៍អុកកំលេងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃជួសឲ្យអាយដាមអបអនុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាយដាមសខេងនៅក្នុងសេចក្តីប្រកាសនោះបានបញ្ជាក់ថាត្រូវបណ្ដេញចេញពីព្រះរាជាណាចក្រកម្ពុជាចំពោះជនបរទេសមានឈ្មោះដូចខាងក្រោមខ្ញុំពិបាកអានទៀតណាហ្នឹងឯងមានឈ្មោះដូចខាងក្រោមគឺអាលិចហៅកាត់តំងភេទប្រុសសញ្ជាតិអេស្ប៉ាញកើតថ្ងៃទី3ខែធ្នូឆ្នាំ1980បងខ្ញុំ2 3ឆ្នាំដែរហើយលិខិតឆ្លងដែននោះគឺXDA 198043ហើយអគ្គអនុកថាអន្តរប្រវេសគឺមានភារកិច្ចបណ្ដេញជនបរទេសដោយចៃនៅក្នុងប្រការមួយចេញពីព្រះរាជាណាចក្រកម្ពុជាក្នុងរយៈពេល7ថ្ងៃយ៉ាងយូរបាទយ៉ាងយូរគិតចាប់ពីថ្ងៃចេញប្រកាសនេះទៅទាំងប្រកាសចេញថ្ងៃទី23កុម្ភៈម្សិលមិញហ្នឹងរួចដល់ពេលចាប់ផ្ដើមអនុវត្តគឺនៅរសៀលថ្ងៃទី23ម្សិលមិញនឹងដូចគ្នាអញ្ចឹងនេះគឺជាការសម្រេចរបស់ក្រសួងមហាផ្ទៃបាទប៉ុន្តែមុននឹងការសម្រេចបែបហ្នឹងគឺថាអ្នកនាំពាក្យក្រសួងមហាផ្ទៃអាដាមឃ្យូសុភ័ក្របានប្រាប់គេហទំព័រហងមាសកាលពីយប់មិញដែរថា
nhà thô cam chi ban sầm rộ sầm mua chùm mũi nè lệch nâng trái nè phần nè lệch nâng mình prom chạy chân đòi chất anh đòi khuôn anh từ bình to visa đi chân hai từ ban chia sầm rách chân bạc cả bằng đánh chân đồng hồi sổ phí nó cứ phổ mô đi rõ thạp ba cam một chiếc có ban lượng lăng đấy thà rõ sân ba ở lệch chạy chân sân hai từ thui từ thà ca bằng to và hai chiếc cam một chiếc nữ tay ăn ở nhà đó chôn mò tạ đáy đi còn bằng tay mà sân chi thui ở thà nạp hiếp bạp nâng bị tờ chìa tùm chú và hai chia từ chỗ chúng mua ở lệnh đi không nông bằng chi không ai được vào Campuchia miền này ta ham pram cả chỗ một căn Campuchia và màn cho làm bây giờ tới bắt chi đó là tha từ bay mà đang mau bên này à đang cho bạn nè rót muối kia mình đã ơi nè ní chưa rót ở tơ bờ tay mình than là nông chưa ngàn na tì ក៏សូមប្រាំភ្ញាសូមបញ្ជាក់ឲ្យគ្មានបរទេសណាឆ្លាញ់ខ្មែរជាងខ្មែរទេអានឹងនិយាយច្បាស់ប្រាំភ្ញាឲ្យវាជឿទៅទៅប៉ុន្តែសង្ឃឹមថារឿងអស់ទាំងនេះត្រឹមតែរដ្ឋមន្ត្រីមហាផ្ទៃដោះស្រាយហើយអ្នកបញ្ហាអន្តរប្រវេសន៍នឹងគឺរដ្ឋមន្ត្រីមហាផ្ទៃចាត់ចែងទៅវាជាប់ហើយ បើយោងតាមការមិនត្រឹមតែមិនស្ដាប់អាជ្ញាធរកម្ពុជាទេថែមទាំងមិនស្ដាប់អខ្វាយថាអាណាព្យាបាលរបស់ខ្លួនទៅទៀតមានន័យថាទូតអេស្ប៉ាញប្រចាំនៅកម្ពុជាបានប្រាប់អាលិចឲ្យចាក់ចេញដោយស្ម័គ្រចិត្តពីកម្ពុជាដោយសារតែរឿងខ្លួនអស់សុពលភាពនៃទឹកថាការស្នាក់នៅកម្ពុជាតាមស្មារតីរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងហាផ្ទៃចេញសេចក្តីប្រកាសគឺមិនពាក់ព័ន្ធទៅនឹងរឿង អាលិចដែលជាអ្នកប្រឆាំងនឹងគម្រោងអភិវឌ្ឍវារីអគ្គិសនីតំបន់អារ៉ៃនៅខេត្តកោះកុងនោះទេគឺវាពាក់ព័ន្ធសំខាន់រឿងដែលអាលិចអស់ទៅថាការមិនអាចស្នាក់នៅប្រទេសកម្ពុជាបានអញ្ចឹងមានតែយើងទៅតទៅថាការនោះបាទហើយនៅម៉ោង ប្រមាណជាប្រាំបីហាសិបជាងចិត្តប្រាំបួនដែរគឺថាជើងហោះហើរបានចាប់ដើមដឹកអាលិចចេញពីប្រទេសកម្ពុជាតាមជើងហោះហើរថៃអេវេធីជីប្រាំរយប៉ែតសិបប្រាំដែលហោះឈ្មោះទៅកាន់ប្រទេសថៃសិនណាហោះឈ្មោះទៅកាន់ប្រទេសថៃសិនក្នុងនោះគេឃើញមានបងប្អូនប្រជាពលរដ្ឋប្រមាណជាចិត្តពីររយអ្នកដែរដែលបានទៅគាំទ្រទៅជួនដំណើរអាលិចចាក់ចេញពីប្រទេសកម្ពុជាយើងបាទអរគុណណាអញ្ចឹងរឿងដែលសំខាន់នោះរដ្ឋាភិបាលរដ្ឋាធិបតីលោ